ចាំដើម្បីបន្តនៅកម្មវិធីសូមភ្ញៀវកិត្តិយសទទួលស្ដាប់កំសាន្តនៅបទចម្រៀងមានចម្រងជើងពាក់អាវមិនដែលឃើញដោះសំរៀងស្ដាប់កំសាន្ត Chắp đó ơi con.